ัดสมมือวิตาโอสันมากปลาบานក្រោមដំបូលព្រំវិហារធរដល់ត្រចៈប្រជុំរបស់មេតាបិតាមកដល់ថ្ងៃនេះកូនមានកតញ្ញូដល់ពងពស់ណាស់គឺអពីពិពីមង្គលការជ័យដល់មហោឡារិកដែលមានញាតិមិត្តប្រុសស្រីគ្រប់មជ្ឈដ្ឋានបានអញ្ជើញចូលរួមជាសក្ខីភាពនិងចម្រើនពរជ័យដល់កូនប្រុសស្រីបែតមកប៉ាក៏មកប៉ាតោះពេលវេលាត្រូវកាត់សក់អង្កក់សេរីសំអាងកែសាកែសីកូនសូមគោរពសូមការអនុញ្ញាតអំពីប្រមាតាបិតាដើម្បីកូនទទួលនៅសេរីសុស្ដីក្នុងពិធីកាត់សក់អង្កក់សេរីលោកអនុញ្ញាតឲ្យកូនឯម៉ាក់ប៉ាមួយទី3អោនគោរពតម៉ាក់ប៉ាមួយអរគុណណាទីដូនទីតាអ៊ំពូមីងនៅកន្លែងអោនអរគុណទៅខាងមុខមួយបាទលោកបងប្អូននៅខាងក្រោយនៅទីមួយទី3បាទអរគុណណាស់កូនគួយចាប់ព្រះធិបតីនៃទេវតាព្រះនាមថាសកៈទេវរាជាថ្ងៃនេះលោកផោផលាមហាសម្បត្តិត្រីបអភិវិពីមង្គលការកូនប្រុសនាមប្រកាសថាឧសកន្ធិរិទ្ធបើពិតជាគូជីវិតនឹងកូនស្រីកញ្ញាធីតាសៀងសារវតីបដាឲ្យហោះហងសងយត្រានាំគ្រឿងបរិខាមានលក្ខមានសេរីមានកបិតកោកៃកត្រៃមាសក្រាស់ប្រាក់ទឹកទៅអបបន្ធពីដោយកមកជូនលោកផោបាឡាមហាសទ្ធិដើម្បីចម្រើនកែសាកែសីរត់លើកសេរីដល់កូនប្រុសស្រីរបស់លោកដូចសេចក្តីប្រាថ្នាប្របាទសូមអរគុណណាស់ទីណាឥឡូវបន្តពីព្រះអាចារ្យលោកបានប្រសិទ្ធពរចំពោះកូនប្រុសកូនស្រីរួចហើយទេណាហើយបន្តបន្តវិញពីក្រោយដល់វិញខ្ញុំបាទត្រូវជាផ្លុងតុងទេវតាម្ដងតែមុនខ្ញុំបាទធ្វើពិធីកាត់សក់បកក់សេរីសួស្ដីជូនកូនមេបាប្រុសស្រីជាដំបូងខ្ញុំបាទសូមព្រះដៃព្រះម្ដាយជាកិត្តិយសទាំងអស់ដែលបានចូលរួមក្នុងពិធីមង្គលការថ្ងៃនេះបើស្ថានភាពខ្ញុំបាទសិល្បៈសសម្ដែងទៅមានការលឺលុះឬខ្វះខាតដៃប្រការណាមួយសូមលោកមេតាហត្ថីអភ័យទោសផងទេណាបាទអរគុណផ្លុងតុងទេវតាពីយប់មិញឆ្ងល់ត្រង់ថាមិនដឹងតឋានកណ្ដាលមានហេតុការអ្វីបានជាធ្វើឲ្យឋានទេវតារំជើបរំជួលខុសផ្លៃពីធម្មតាផ្ទុំក៏មិនលក់បកក៏មិនលះហើយសមុខឲ្យទៅភ្លឺហើយបើយ៉ាងវិញទៀតចេះតែរស័ព្ទរសល់មិនដឹងតមានវិផលអីនៅឋានកណ្ដាលចឹងដើម្បីអស់មិនទៅសង្ស័យគឺថានឹងបើកទឹកប្រចាំខាសុខក្នុងឋានកណ្ដាលមើលតើមានរឿងអ្វីផ្លៃសូមបំលឹកបួងសួងដល់សកទេវរាជស្ដេចទេវតាអត្តពិចខាពេលណាសំនឹងឃើញឋានកដាលដូចសេចក្តីប្រកាសលោកបងហើយយោយស្អាតស្អាតណាស់6 7 8អ្នកសឹកឲ្យស្រស់ស្អាតទាំងអស់ក៏ប៉ុន្តែចម្លែកផ្លែកតែកូនកំឡោះនិងកូនកំមុំមើលទៅល្អស័ក្តិសមគ្នាឥតខ្ចោះមិនថាទាំងប៉ុណ្ណឹងអ្នកកំដរខាងនោះក៏ស្អាតមិនធម្មតានាងទី1កលេចមើលមកផ្លែកសាច់ឲ្យសស្គប់ដូចម៉ែសម្លេងហើយដល់អ្នកនាងទី2សាច់សខ្ចីលើបើបែកគូឯអ្នកនាងទី3នោះសាច់ចៃរបួសដូចតកួនឆ្លក់ទឹកទៀតដូចនំបាញ់ទុកជ្រក់ស្ករសមើលអាទឹក3អ្នកគ្នាម្ដងអាទឹក3អ្នកហ្នឹងក៏ស្អាតដែរតែឆ្ងល់អាទឹក2អ្នកនោះបើកទ្វារមេឃខ្វក់អង្គុយក្តោបពីមុខរហូតវិញអើតើអាទឹកខាងនោះក្តោបដល់អាទឹកខាងនេះចិត្តលីជាងគេអង្គុយកថាចង់លហើយក្បិនណកថាចិត្តលីណាបាទអូធម្មតាសោះអាទឹកឯងតមាត់ចឹងតិចទៀតដល់ហើយឯងអង្គុយខាងដើមទៀតហើយរៀងជីទៀតខ្លាខ្លំជាងគេហ្នឹងឯងអង្គុយសម្រួលស្រីទេពអសបបកញ្ញាអូនមានទៅណាមកជួបនឹងបងចាជំនិតសួរបងឯងចង់ទៅហើយដល់កែមុនល្អI'm sorry.
្មោះបងអូយមកដល់បន្ទាន់ប្រអប់ឯងតាំងកាលដល់ថ្ងៃចាស់អញ្ចឹងហ៎យណាមិនប្រអប់ហ្មងបងឯងខ្មៅស្គាល់ដោយសម្រិតហ្នឹងមិនប្រអប់ហេខ្មៅដោយសម្រិតសម្រិតតជាតជុំចុះទៅកន្លែងណាប្រុសប្រុំឲ្យកូនចៅរកស៊ីចម្រុងចម្រើនអញ្ចឹងទៅបងឯងដឹងមិនខ្មិចហ៎ស្អីគេខ្មិចហ៎ខ្ញុំគ្រាន់មកដល់រោងការភ្លាមបងឯងដឹងអាប៉ែមួយនោះសួរខ្ញុំថាមិនខ្មិចហ៎ប៉ែមួយណាអាប៉ែមួយនោះសួរថាម៉េចសួរថាម៉ូនម៉ូនឯងនឹងអ្នកកាត់សក់មែនហ្នឹងចាខ្ញុំថាចាហ្នឹងឯងខ្ញុំអ្នកកាត់សក់ម៉ូនឯងស្អាតហ្នឹងចាម៉ូនឯងកាត់សក់មើលអាប៉ែខ្មៅដូចសម្រិតហ្នឹងឯងចំអូយមិនបដែបដោយអើគេថាខ្ញុំអាប៉ែសម្រិតខ្មៅដូចជុំមិនប្រមស្ដីឲ្យបងឯងដឹងឯងខ្ញុំស្ដីឲ្យគាត់ស្ដីឲ្យខ្ញុំថាពួកឯងមិនត្រូវនិយាយចឹងឯងហ្នឹងគាត់ចាស់ជាងពួកឯងហ្នឹងអត់មានហៅគាត់អាប៉ែខ្មៅដូចសម្រិតទេណាខ្មៅដូចសម្រិតចាខ្មៅទេចាគាត់លបៃគ្រប់ផងបងឯងដឹងទេងាប់បាយបោះណាមកលបៃដែរឃើញទាំងអស់ចាឃើញទាំងអស់ស្គាល់គាត់ទាំងអស់ស្គាល់ទាំងអស់ប៉ះ CTN ក៏លបៃប៉ះ CTN ប៉ះតតកក៏លបៃប៉ះតតកម៉ៃ TV ក៏លបៃម៉ៃ TV ក៏លបៃហងមាសក៏លបៃហងមាសក៏លបៃប៉ះបលីក៏លបៃអញទៅប៉ះបលីហៅប្រកាច់យកអីភ្លឺទេអីខ្ញុំថ្ងៃមុនឃើញបងឯងនៅប៉ះបលីថ្ងៃមុនខូតកណៅកូនមិត្តភក្តិគេធ្វើបលីអញ្ចឹងតែលេខមើលខ្មៅដូចខ្ញុំខ្មៅអត់មានជាតិគីមីអញ្ចឹងហ៎ខ្មៅនឹងខ្មៅពូជកសាងកវត្តចាតែលេខមើលពីមុខដល់ក្រោយទៅសិតសទាំងអស់មែនសិតសទាំងអស់ទេណោបងប្រកាណោះខ្មៅឬអញដែរទេមើលទៅណោអូខ្មៅមានបច្ច័យបច្ច័យស្នាយហ៎នឹងខ្ញុំមិនដែរទេវតាសម្រិតដល់បងប្រុសខ្ញុំខាងនោះទេវតាកញ្ញុំនឹងហើយសម្រាប់តែខ្ញុំខ្ញុំខ្មៅដូចគ្នាចាអត់ម៉េចហើយនាងស្រីអីគេមកដល់ប្រអប់គេភ្លាមខ្ញុំណាស់ស្រីទេពអសរណាបងអូយរៀងលុយអស់ទៅហ่ะបងឯងមើលរៀងខ្ញុំស្អាតចកេះខ្ញុំក្រងហ่ะបងណាអើយតែចកេះក្រងយ៉ាប់ហើយចកេះក្រងយ៉ាប់អត់ម៉េចសួរមើលអ្នកណាក៏ដឹងដែរអាចកេះក្រងយ៉ាងប្រាប់ឲ្យដឹងអត់ម៉េចទៅបើមិនដឹងខ្ញុំប្រាប់អានឹងគូជូខាងឯងនោះដាក់ទីកាយណាវើវាមិនតែចកេះក្រងណាគូជូឯងក្រងគូជូហើយខ្ញុំជឿមិនជឿទៅឯណាខ្ញុំទៅសួរម៉ាក់ខ្ញុំអើសួរទៅម៉ាក់ខ្ញុំមកកបោធំហ្នឹងហ្នឹងចាអីម៉ាក់អូនឯងហ្នឹងចាកូនហ្នឹងម៉ាក់ខ្ញុំអត់ជឿថាក្រងគូជូក្រងគូជូណាគាត់ជួយផ្អែមម៉ាក់ជួយផ្អែមស្រាច់លើមាត់យើងណោះជួយផ្អែមស្រាច់លើមាត់យើងអើបងស្រាច់លើមាត់យើងតាំងក្រងគូជួយផ្អែមតែយើងថាផ្អែមផ្អែមមកអញ្ចឹងហ៎អើតើជួបហើយញ៉ៃអានោះឈួតពេកអូសាច់ដើមមាត់យើងមែនមាត់យើងអ្នកភ្លុះអស់ហើយអញ្ចឹងអរគុណណាស់ម៉ាក់អើយឲ្យមកដល់កប់ហ្មងមកមកក្រមុំទៀតអើអើមើលមិនអាចដឹងថាក្រមុំអញ្ចឹងអញអត់ដឹងខ្មែរយើងនារីខ្មែរគឺជានារីស្អាតមានរាងស្អាតជាងគេក្នុងអាស៊ីចាចាស់ពីដើមនិយាយខ្ញុំគាត់ប្រាប់អីម៉េចបងចាស់ពីដើមមើលចាចាគាត់តែចេញដើមខ្មោកមានក្រមុំមិនក្រមុំគាត់មើលដឹងមើលដឹងហ្មងបាទដឹងថាកម្មយាយពីដើមកម្មគេសង្កល់មើលអីយាយគេសង្កល់មើលអីគាត់ថាមើលតកៀកមើលតកៀកបានដឹងថាកម្មពីដើមមើលតកៀកអញ្ចឹងចောက်ជឿអត់ខ្ញុំអត់ជឿទេអត់ជឿទេចាមកណាមកឲ្យលឿននេះសួរកម្មពីសង្គមសួរចាជំនាញសួរកម្មពីសម័យសង្គមណោះមើលតកៀកសម័យចောက်កម្មសម័យដើមគេសង្កល់មើលតកៀកតែម៉ែឥឡូវខ្ញុំសុំជម្រាបម៉ែតាសម័យនេះគេមើលលេងដឹងហើយម៉ាអ្ហ្មងបានមើលមិនដឹងអ្ហ្មងបានមើលមិនដឹងឯងចង់ដឹងហ៎ដឹងចាព្រោះសម័យឥឡូវគេស្លៀកហ្គេនអស់ហើយមើលអត់ដឹងថាក្រមុំទេម៉ែឯងភ្លេចមិនឃើញអារបៀបហ្នឹងបងអូគេស្លៀកចាគេស្លៀកហ្គេនអស់ហើយមើលលេងដឹងថាក្រមុំហ្មងហ្នឹងចឹងថ្ងៃមុនបានឯងទៅរោងការឃើញចែមួយគាត់រៀងស្អាតអើយស្អាតឯតាមកំមុំអស់ទោះស្អាតចាស្អាតមានអីក៏រៀងលាក់ហំតបែមុខចောက်ម៉ែអេហ្នឹងមកអេមិនបងអាហ្នឹងគេមកពីគេស្លៀកហ្គេនអីចាអូមើលលែងដឹងមែនឥឡូវអើយសម័យទំនើបចាសម័យទំនើបណាបងហើយចង់កែឆ្នៃទៅជាស្អីក៏បានដែរចាចង់ចោះទៅថាឋានកដាលដែរអញ្ចឹងចាបងខ្ញុំអត់ជឿកំមុំខ្ញុំមានឲ្យខ្ញុំមកជាមួយហោអស់មកបងបកាយម៉ាក់កំមុំបងឯងហោអស់ទៅខ្ញុំគាត់បកាយជាខ្ញុំមកចាមកណែអូប៉ាងឯងគួយតាក់សុផាទីហ៎ចូលចម្រើនចូលចម្រើនទៅឈរហ្នឹងអើជួយផលិតមើលបន្តិចមើលទៀបអបសងគេថាគេកំមុំមកអើណាអើជួយផលិតមើលនាងកំមុំនៅអើអើបើកភ្នែកធំធំមកអើកំបាត់ភ្នែកចឹងកំមុំហើយបាទអូយបូលទៀតអូយបូលមកចឹងអើឯងសង្ស័យកំមុំពីដើមបែបបូលហីអើគាត់ថាមើលមិនដឹងទេតោះសុំឲ្យបូលមួយមកកំមុំពីដើមបែបកាត់អាឡោកអី
ឪមើលម្ដងទៀតបើកាលណាអត់កំងអត់ចុះទៅជាមួយខ្ញុំបានសួរឪកំងតូលវិញចាឪជួយមើលតិចឪកំងហ្នឹងទៀតចិត្តដែរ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 ចាំប៉ំប៉ំហ្នឹងឲ្យអត់ទោសឪស្រីទេអត់តបពេញកំងហ្នឹងចិត្តដែរចិត្តដែរអរគុណឪឪបកែមើលដឹងថានាងចិត្តកំងឪណាតែចេះឪសុំទោសបលៀងចិត្តកំងចិត្តទៅចាំបាច់ឪឯងនេះទឹកមាត់ធ្វើអីឪបានបុណ្យនឹងទៅទៀតខ្មែរយើងប្រកាន់កូនប្រុសតម្រាំបានកូនស្រីគេមកធ្វើជាភរិយាមិនមែនជារឿងដូចទេខ្មែរយើងពីដើមណាចាហើយកូនស្រីក៏ចឹងដែរបើកាលណានាងភុំពេញរូបពេញរាងហើយចាស់ទុំពីដើមគាត់ធ្វើពិធីមួយគេហៅថាពិធីចូលមលុកចាពិធីចូលមលុកចាចូលមលុកឲ្យកូនស្រីទៅផ្ទុំសាច់ផ្ទុំឈាមក្នុងមលុកហើយបង្រៀនអបថាវលចក្រានមិនជុំចាតែឥឡូវខុសហើយពាក្យហ្នឹងខុសពាក្យហ្នឹងខុសហើយឥឡូវបុរសល្មមមកដេញអត់តាន់នារីទេចាចាណាឲ្យផ្ទុំសាច់ផ្ទុំឈាមបង្រៀនអំពីវិជ្ជាមានផ្ទះចាកូនប្រុសចឹងដែរមិនស្រឡាញ់គេខែហ្នឹងឆ្នាំហ្នឹងតដេញស្ដីតដឹងការឆ្នាំហ្នឹងឲ្យឆ្នាំហ្នឹងទេកូនប្រុសមានតួនាទីមួយទៀតឲ្យកូនប្រុសពុះឲ្យបោះទៀតបោះដើម្បីសងគុណឪពុកម្ដាយចាចឹងដែរលើលោកយាយលោកតាគាត់ហៅកូនតាទឹកទឹកទេចាទឹកហ្នឹងសំដៅលើកូនបានពុះរៀននឹងហៅទឹកហើយចាណាពុះធ្លៀម7ភាសាឪពុកម្ដាយធ្វើចង្ហាន់ទៅប្រគេនថ្ងៃហ្នឹងតែដល់ប្រគេនចង្ហាន់ពឹបញោមមើលញោមញោមប្រុសញោមស្រីអាត្មាសុំសឹកឲ្យឆ្នាំអបសាហ្នឹងទៀតចាសុំសឹកដើម្បីរកជាហ្នឹងហើយសឹកខ្វោកទៅដល់ផ្ទះរំអុកឪពុកម្ដាយឲ្យចូលស្ដីដណ្ដឹងកូនគេចាអោនាំចាក់នាំទុំមានស្លាមលូចាក់ទុំទៅស្ដីដណ្ដឹងតាមផ្លូវទៅច្រានច្បាប់ចឹងទៅចាឃើញទេអោចែចូវចប់សពគ្រប់អស់ហើយត្រូវរើគ្នាហើយក៏សួរមកបានថាអ្នកអើយអ្នកសុំសួរតិចអ្នកតើកូនអ្នកទឹកនឹងបានពុះបានរៀនហើយនៅសួរអញ្ចឹងទៀតកូនប្រុសបើកាលណាបានពុះបានរៀនហើយស្ដីដណ្ដឹងកូនគេវាឆាប់ឲ្យហើយចាដើមទេចាបើអត់បានពុះបានរៀនមិនងាយឲ្យទេណាអោប្រងព្រះគ្រា3ឆ្នាំកា3ឆ្នាំកូនប្រុសកូនស្រីអកូនប្រុសមានតួនាទីមួយពេចបបិចទៅបង្ហើខាងកូនស្រីចាអូយើងមកបានកូនគេធ្វើភរិយាមួយមួយពិបាកណាស់កូនប្រុសបង្ហើ3ឆ្នាំពេចបិចពេចក៏ឲ្យទៅផឹកអត់ទាន់ហើយណាចាអើគេបង្ហើបាន2ឆ្នាំ9ខែ9ថ្ងៃថ្ងៃហ្នឹងធ្វើរោងស្អែកចូលរោងការព្រឹកឡើងពួកម៉ាក់មកផ្ទះមកទៅផងអាយចូលរោងការដើរលេងពពួរដើរលេងអាគេពពួរដើរលេងណាចាអាស្អែកចូលរោងការគេបង្ហើបានសម្រាប់ដើរលេងខ្វក់ប្រព្រឹត្តកាយត្រង់ម៉ោង12មកវិញចាស់ទុំពីដើមគាត់ដាប់បាយហើយគាត់ក្រោបយ៉ាងស្អាតជូនស្វាមីចាគាត់គោរពស្វាមីស្វាមីគោរពភរិយាគោរពស្វាមីចាចាអើតោះនេះគេដើរម៉ោង12មកវិញឪពុកក្មេងបដាយក្មេងទៅខាងក្រោមຕ້ອງອັດຮຽບໃບແລ້ວເຖີດເຄີຍນາຍຽບໃບຮັບຕຶກອ້າຍແຮງພ້ອມຈ້າດາຂວັດລົງຕະເລືອຂວັດດາຊູຂວກຂວກກົກກົກປະດາຍເມຍສໄລຂວັດສໄລທໍາຫຍັງບ້ອງແນ່ຕຶກກົ້ນເອີຍຫມິດກໍດາຊູລືລືວ່າແລ້ວຈັກຕຸກໃນປີກ້າວຈ້າທີ່ຄັງເຫວໃບຕໍ່ຫມອດຂັດຕໍ່ຫມອດຫາຫມັດເອີຍອາຫມິດຄວນອາຂ້ອຍດາຊູລືລືວ່າບາດຄວາຕໍ່ຫມອດປະນັ້ນຈ້າມັນສໄລມີອີ່ຄວນປະນັ້ນຜ្តាច់ປັດຕະເທຍໄວ້ອັດເລືອກົ້ນອ້າຍນີ້ຄ្មາຍປີດາແນ່ບໍ່ຢ່າງໄປຕິດບາກາຫນ້າພູມຈັ່ງមនុស្សប្រុសក្មេងប្រុសក្មេងស្រីដើរចូលភូមិខ្មោចពាក់មួកចងឈ្នួលកម្មាគ្រាន់តែចូលភូមិប៉ះដោះមួកដោះកម្មាចឹងហើយឃើញទេឃើញចាស់ទុំឯណាណីតើអោនចេះចាអត់បានទេពីដើមបើមិនចឹងទេស្រីស្រីដើរឈូសលឺលឺគាត់ថាហីខ្លាចខ្លាចឃើញទេកូនប្រុសបកាណាដើររបៀបចិត្តគេថាណោះកូនណាគេនោះអត់មានពូជមានបូរទេចាំទៀតម៉ែឥឡូវចេះទៀតណាមួយចំនួនទេម៉ែបកាណាឃើញក្រុមគាត់ដើរមកម៉ែជិះចេញឲ្យឆ្ងាយទៀតណាបើមិនជិះចេញឆ្ងាយគាត់ដើរពុកប៉ៅជើងអត់បានទេពីដើមគេគោរពអញ្ចឹងចាហើយមកបានកូនគេមកធ្វើប្រាក់យើយវេទនាដាក់ព្រះគុំបាចាំងអស់ណាឥឡូវអត់ទេណាឲ្យតែកូនយល់ចិត្តយល់ខ្លៅគ្នាវាដើរបីដើមព្រមព្រៀងហើយចាំដាក់ដៃបួងសួងព្រះពុទ្ធទឹកចុះទៅឋានកណ្ដាលបាទសូមរំលឹកបួងសួងដល់សកទេវរិទ្ធសាទេវតាបួងសួងកាលណាសូមឲ្យព្រះពុទ្ធទឹកហោះមកទៅលើដៃស្រីទេពអបតរដូចសេចក្តីប្រាថ្នារបស់បាទមក1 2 3 hê hết lâu lắm thọ lâu lắm bà cài nè bà ngay bà cài còn là họp mà đây bà ngay chạm vô mà đặt lên đây khi không nhớ à bà chạm đặt bà họp máu à cái nông tù cái bà tư không
កលទេស្អីគេបងនឹងកត្រៃមាសចាកត្រៃមាសនេះវិញគេហៅថាក្រាស់ប្រាក់ចាក្រាស់ប្រាក់ដល់មួយនេះគេហៅថាគុណធពិតោចាបាញ់ទៅលឺស៊ីតស៊ីតក៏អូបសាយចាក៏អូបពីលោកកពុកអ្នកបដាយសាយដល់កូនចាណាឥឡូវសាកមើលពីស៊ីតសុតប្រសុតដល់ណាស៊ីតស៊ីតក៏អូបទេក៏អូបតាបងមិនមានស៊ីតពីរស៊ីតពីរស៊ីតខ្ញុំម្ដងស៊ីតស៊ីតស៊ីតបីស៊ីតបងម្ចាស់បងទេវតាលើខ្ញុំមកស៊ីតហ่ะនេះប្រុសគេលើមកស៊ីតចឹងណាមិញសួរខ្ញុំប្រមាណស៊ីតខ្ញុំឆ្លើយថា2ស៊ីតខ្លួនឯងដាក់3ស៊ីតអេមិនទេប្រុសគេបាញ់3ខ្ញុំចង់បាន3ស៊ីតដែរអត់បានទេខុសច្នាំតា2ស៊ីតទេខុសច្នាំមិនសម័យឥឡូវយ៉ាងដែរណាសម័យសិតតែបរោះស្ត្រីសិតស្មើគ្នាចាចាសិតស្មើគ្នាមែនអីមែនតាខ្ញុំជឿថាស្មើគ្នាចាឥឡូវឧទាហរណ៍ចេះឧទាហរណ៍ហ្មងឥឡូវទៀនទៀនស្មើគ្នាមែនអត់ចាខ្ញុំដើរដោះអាវហ៊ានដើរដោះអាវដូចខ្ញុំអានោះថ្ងៃដោះតឯងទៅខ្ញុំមានដើរដោះមួយថ្ងៃទេគេបាច់តែ2ស៊ីតទេខ្ញុំ3ស៊ីតចង់បាន3ស៊ីតចាចូលទៅសួរម៉ាក់អូនឯងម្ដងទៀតចាចេញដំណើរទៅឲ្យធ្លាប់ដាក់ឲ្យគាត់ហ្នឹងអត់ពួយអស់មកនេះមកតែហឹកមកនេះចាក់3ស៊ីតចា3ស៊ីតឲ្យបងទេវតាឯងចង់កេងម៉ាស៊ីនຕົកទៅណាបាច់ចាំសួរក៏ខ្ញុំមើលដឹងដែរខ្ញុំគាត់ឃើញមាននឹងរៀងនឹងទាំងឲ្យដាក់ឲ្យ3ស៊ីបាត់ហើយចាខ្ញុំបាញ់តែ2ស៊ីទេហើយម៉ាស៊ីទៀតຕົកណាអង្គឯងម៉ាស៊ីទុកបាញ់ខាងក្រៅនិយាយលេងហ្នឹងណានិយាយលេងទេមិនចេះនិយាយលេងសើចពីដើមគេថាបុរសមានសិទ្ធិលើស្ត្រីចាដល់សម័យយើងឥឡូវជឿនលឿនបុរសធ្វើអីបានស្ត្រីធ្វើនឹងបានដែរចាឥឡូវចុះទៅដល់ឋានកណ្ដាលរបស់ភ្លេងជើងឈរចាំខ្ញុំមកផ្លែទៀតចាខ្ញុំចូលសួននាងថាដែរសិនចាឡើងអរគុណណាស់មុខនឹងមុខមានហុងស៊ុយគេថាញឹមកាលណាធ្វើមុខជូរស៊ីតឹងធ្វើតែញឹមចឹងរស៊ីធូរហើយចាបាទអត់ទោះអ្នកនាងសពថ្ងៃនោះនៅឯណាដែរទៀតនៅផ្ទះរួមនៅផ្ទះអមបងទូត្រូវហើយត្រូវហើយត្រូវហើយរួមនៅផ្ទះឆ្លើយឆ្លើយដូចខ្ញុំអត់តឹងខ្យល់អីសោះហើយអត់ទោះអ្នកនាងសពថ្ងៃនោះនៅណាដែរនោះនៅផ្ទះចាអាអ្នកណាមកនៅផ្ទះទៅនៅលើចុងឈើកើតតែអីផ្ទះគេមានសកាត់មានភូមិរបស់គេត្រឹមត្រូវហើយឃើញតែរៀបមង្គលការចឹងក្នុងចិត្តរបស់នាងមានអារម្មណ៍យ៉ាងម៉េចដែរទៀតអំភើអូមានអារម្មណ៍អំភើមានអារម្មណ៍អំភើកាគេសោះអំភើអើភើអីកាគេសោះហ្នឹងអីកាដល់វេខ្លួនឯងទៅទៀតតមកដល់វេខ្លួនឯងដឹងអំភើជាងហ្នឹងយ៉ាងណាហ្នឹងហើយជូនពរទៀតណាឲ្យឆ្លងដោយគាត់ទៀតណាចាអរគុណណាស់បាទស្អីកដាឡោគេធ្វើគេមុខគេរៀនស្លូតគេធ្វើរៀនស្លូតគេហ្នឹងណាអើគេថាគេឯងបានកៃទៅអុយកៃកដាគេគេរួញខ្លួនហើយទៅគាត់22ឆ្នាំរៀងទៀនទៀនដែរបើប្រៀបធៀបជាមួយខ្ញុំខុសគ្នាបន្តិចតួចហ្នឹងណាខុសអ្ហ្មេចអីតាមការប៉ិន22ឆ្នាំបងខ្ញុំ2ឆ្នាំបងទៀតបងឯង2ឆ្នាំទៀតអញ្ចឹងឯង20គត់20គត់ងាប់ហើយ20គត់មែនទេមែនតាងាប់ហើយចង់បានមុខថ្មីមែន20គត់អើថៃយោសង្ហាមែនតា20គត់ងាប់ហើយអត់ដឹងទេដើរកាត់សក់មួយគ្នាយូរអត់ដឹងថាយូរ20គត់ទេនេះ20គត់មែនតា20គត់មែនអើស្បាត់មួយអញ្ចឹងអញអត់ហ៊ានស្បាត់ទេមិញផ្ទះលើឆាវហើយមួយនិយាយលេងទេពាក់កដាលហើយចាបោះទៅសួរអន្តិតនោះដល់វេណាទៅនោះចាដល់វេណាហើយបានអើអីយោណឹងអញ្ចឹងអ្នកប្រុសស្គាល់តែលោកផល្លាមហាសម្បត្តិទេអត់ដឹងអត់ដឹងទេអញ្ចឹងចូលសួរអ្នកប្រុសទី2ចាជំរាបសួរអ្នកប្រុសស្គាល់ផ្ទះលោកផល្លាមហាសម្បត្តិទេចាអាចជូនទៅបានអត់ស្គាល់ត្រូវតែជូនទៅខ្ញុំជូនបានទេទៀនបានអត់ចាអញ្ចឹងសូមគោរពជើងងើបឈរឡើងគេដឹងអ្នកប្រុសអីឲ្យជូនឲ្យស្គាល់ទេអត់ស្គាល់ទេចាបើឡើងមកវិញតកអាទឹកឯងឯណាអូនបែរមកខាងនេះឯណាលោកមេបាធំទាំង4គាត់នឹងគួយណាអូលោកដៃជំរាបសួរគាត់ឯដំលោកជំទាវខ្ញុំកិត្តិយសទាំងអស់ជំរាបសួរលោកតាលោកយាយណានឹងហើយកូនខ្មែរថិតទៅនឹងការសំពះនឹងហើយសំពះឲ្យសំសួនចឹងទេណាឯខ្មែរយើងខ្លះហ្នឹងគ្រាន់តែលើកដៃសំពះមកឆ្កោងហើយណាហើយអាការសំពះហ្នឹងមានដល់5យ៉ាងគេបើមានឲ្យសំពះទៀតឥឡូវហ្នឹងទេណាបាទឲ្យដឹងពីតម្លៃអតសញ្ញាណនឹងតម្លៃតម្លោះខ្មែរពិតប្រាកដសំសួនតិចអូនការសិក្សាត្រូវបានបញ្ចប់ឬមួយក៏នៅបន្តទៀតទៀតកំពុងបន្តឆ្នាំទីប្រមាណហើយឆ្នាំទី3និស្សិតឆ្នាំទី3ផ្នែកអីទៀតទេសចរនិងបដិសណ្ឋារកិច្ចអូប្រទេសយើងត្រូវការនឹងទេសចរពួកមានតំបន់ទេសចរច្រើនណាចា៎ល្អណាស់ប្រទេសជាតិត្រូវការធនធានមនុស្សអញ្ចឹងសូមសួរតិចរៀនដល់និស្សិតឆ្នាំទី3ហើយ
សំសួរបកក្រោយសភាសិទ្ធខ្មែរចាំមកច្បាស់ទៀតដែរសភាសិទ្ធខ្មែរពីរឃ្លាគេពោលថាមនុស្សគេយកអីទៀតមនុស្សយកសំដៅត្រឹមត្រូវឆ្លើយត្រូវល្អណាវិញដំរីវិញយកអីទៀតដំរីយកយកអីយកភ្លុកយកភ្លុកដំរីយកភ្លុកស្អីគេជាងថតមិនឯងចេះនិយាយណោះស្អីតែមិនយកតែមិនគ្នាវាណានោះស្គយវិញគេបញ្ជាក់ឲ្យធ្វើពីសភាសិទ្ធទៅឲ្យសង្ស័យអត់ទឹកជាងថតចេញពីថតទៅអត់ទៅណាទេឡើងលើផ្ទះខ្មោចទូរទស្សន៍អា55អីអត់មើលអីទាំងអស់មើលអីបងបើមើលឡើងតែឯកសារសាទេនោះបាត់ដឹងអញ្ចឹងនេះតែមិនយកតែមិនអត់ទឹកឯងតែមិនហើយបងណាអញ្ចឹងចេះឆ្លើយបានត្រង់ល្អហ៊ានមកលេងសម្ដែងជាមួយខ្ញុំអញ្ចឹងដល់យល់ពេលវេលាខ្លីជួយរង្វាន់រង្វាន់ជាទីគាប់ចិត្តនឹងរង្វាន់មកគេបានរង្វាន់អាទឹកឯងតែមិនមានបានទេគេបានរង្វាន់អញ្ចឹងអឺហ្នឹងកាន់មកមានអាងប៉ាវមានអីអូសបោហោហៀណាចាហ្នឹងហើយលោកវិបារៀបអាភិភិការកូនម្ដងមិនខ្វះទេទៀតណាអាហ្នឹងមិនខុសពីទៀតសភាសិទ្ធខ្មែរពីដើមគេថាធ្វើផ្ទះមិនស្ដាយដែកធ្វើសង្រៃមិនស្ដាយផ្ដៅគាត់ដល់ទុកដាក់កូនចៅលោកវិបាកទាំង4មិនប្រើមិនស្មូលកំណាញ់នឹងប្រើធនធានរបស់លោកទេព្រោះការកូនម្ដងហ្នឹងហើយឥឡូវមើលផ្លែឈើសិតតែផ្លែឈើល្អល្អណាទាំងអស់គ្រប់មុខហើយផ្លែឈើនេះអ្នកដែលគ្មានធម៌វាសនាអត់បានញ៉ាំទេចាឥឡូវអូនសាកមួយមើលថែមនេះថែមមកឆ្ងាញ់មួយទៀតតោះគេបញ្ចប់តោះទេវតាបញ្ចប់ហ្នឹងមួយទៀតណាអត់ទៀតឡើងអោឈ្មោះអីអូនអោឈ្មោះអីឈ្មោះអីអូនឆ្លើយមកឈ្មោះសុជាតិចាច្បាស់ល្អបងកូនអត់ដឹងទេសុជាតិល្អចាក្លាហានហ៊ានឡើងមកលេងចាបានរង្វាន់បានរង្វាន់តែបងទេវតាខ្ញុំចង់ប្រាប់ថាបងឯងភ្លេចអាំងប៉ាវមួយហើយអាំងប៉ាវមួយចាលោកមេបាដាក់មកប៉ុន្តែយើងមើលឃើញឥឡូវដាក់អានេះដាក់ថែមទៀតបងខៃលោកដាក់ឲ្យច្រើនបងឲ្យបបោបបតោចាទេវតាសម្រាប់ចិត្តល្អណាស់ល្អឃើញទេយករកឃើញអត់យកតឈប់សិនអាឡាទៅអាសិនតើមានលក្ខខណ្ឌមិនអាចយកបាននេះគាត់របស់ដាក់កប៉ាល់ផ្លាក់មិនទេហ៊ួយឯងតបមើលលេខផងហ្នឹងអីសតទេមើលអានេះអូតែពូអត់34 B ចាមើលឲ្យច្បាស់ណាច្រឡំទៀតណាយកទេយកសុំសួរតិចកូនកលាស់កូនកំងត្រូវជាយ៉ាងម៉េចត្រូវជាមិត្តភក្តិឬមួយក៏ត្រូវជាបងត្រូវជាបងបងឥឡូវមានពាក្យពេចអ្វីជូនបងបងទេជូនបងទាំងពីរឲ្យកន្លែងនេះហើយនឹងរកស៊ីធូរធារទៅទៀតឆាំអីឲ្យឆាំមានបនមិនខាន់អញ្ចឹងក៏ឲ្យពោគេដែរតាគេបកាយអាហ្នឹងគេរៀបចំការហើយគេដឹងរបស់គេអាហ្នឹងឲ្យអាងាយនឹងភៀវកិត្តិយសចូលមកច្រើនអាចចង់ដៃច្រើនដែរចង់ដៃច្រើនដែរហួយតោះគេចង់ដៃច្រើនដល់យើងអ្នកកណ្ដោវិញចង់ដៃប្រហែលចង់នឹងចិត្តឲ្យបានអត់គ្នាចង់នឹងចិត្តនឹងចិត្តមិនបាច់ទេឲ្យតែមាន10រោងប្រហែលអាទឹកហ្នឹងងាប់ហើយតែដើមការចងនឹងចិត្តស៊ីតែចិត្តទៅមិនអត់យកលុយទេបើចងលុយនេះចង់ផឹងអត់យកចិត្តចាខ្ញុំជូនណាស់ទេណាយកទៅចងដៃគាត់វិញទេណាល្អប៉ុន្តែមើលដៃអាទឹកនេះគាត់ដាក់មកធ្វើអីមិនឲ្យឆ្ងល់ដាក់បបខ្លាក់ប៉ុន្តែមានលក្ខខណ្ឌសិនតែមុននឹងយកលុយ100ហ្នឹងត្រូវមានលក្ខខណ្ឌទេណាចាកុំអើមកតែបច្ឆ្ងាយវាទឹកនឹងតិចមិញគាត់ដាក់ប៉ះទៀតដាក់កប៉ៅផ្លុកហើយលឿនហ្នឹងណែ100ហើយដាក់កាញ់ដាក់ម្ដងដល់ឲ្យប្រហោងពោះហើយចាក់សាំងឡានបាន4 5អាទឹកអាចបលឹងភ្លេងទៅពេញណាចាហ្នឹងហើយអាទឹកនេះឆ្លាតតែយ៉ាងម៉េចវិញនិយាយណែតែយ៉ាងលឿនតិចឆក់យកតែមួយមកផ្សាយឈឺទៅណាទៅទៅចាអើមកហូបឆ្លើយឲ្យទៅខ្ញុំជូនសំណួរមាន2បើឆ្លើយទៅសំណួរទាំង2បានលុយនឹងមិនយកវិញលើដៅសត្វឆ្នាំទី3យ៉ាងមើលឆ្លើយសំណួរនឹងចាញ់អត់បើរកសំណួរស្រួលស្រួលមិនងាយទេសំណួរទី1សុំសួរថាតើថ្ងៃរៀបអាពាហ៍ពិពាហ៍ជ័យវរ្ម័នទី7ឆ្លើយចុងភៅធ្វើមហោមនៅក្នុងពិធីនោះឈ្មោះអីឈ្មោះអីខ្ញុំជឿឲ្យមានឆ្នាំទី3ដល់ហ្នឹងឈ្មោះខាវ៉ាបាទឈ្មោះផល្លាខុសហើយអាទឹកមិនឈ្មោះផល្លាទេនេះអានគេអត់ដឹងឈ្មោះផល្លាអីជំនាន់ហ្នឹងឈ្មោះមានឈ្មោះផល្លាដែរ
បាយតំណងមានចាំធូចាំថាទៀតបាទអាឡាចេះឆ្លើយមកអូយអឯងកើតមកពីតមដឹងតែចៃវល់ម៉ាន់ទី7កាថ្ងៃណាហើយចង់ធ្វើនឹងចូលក្នុងពិធីនឹងធ្វើឈ្មោះអីផងអីឯងឈ្មោះផល្លាបាទអូលុយដាក់លើផល្លាអូលុយដាក់លើផល្លាផល្លានេះគឺផ្លែឈើចាអញ្ចឹងហើយគាត់ថាឈ្មោះផល្លានេះគាត់ឈ្មោះផល្លាខុសមួយណាចែកស្រីដាក់ស្រែកចៃគូឲ្យត្រូវយកលុយនឹងទៅវិញនេះនៅអត់ទេនេះកុំអាមកសង្ឃឹមចៃអងចៃសួងសួរអត់សួរទៅភ្នាក់អតីតឯងមើលលុយរហូតអញ្ចឹងខ្លាចលុយនឹងហើអាសក់មែនអងមែនខ្លាចមានឆ្លើយទៅកើតខ្ញុំដកពីកបុកមិញដាក់សោះឯងបោះខ្ញុំគេឃើញគ្រប់គ្នាខុសមួយទៀតខុសពីរចាមិញបើថាបោះអ្នកភ្លេងអាហ្នឹងត្រឹមទៅអីបោះខ្ញុំសំណាងចេះអាយរៀបចំផែនការតន់បើមិនត្រូវដាច់100ហ្នឹងអរគុណអូនអរគុណចាអរគុណច្រើនបាទអរគុណច្រើនណាស់សម័យបុរាណចំបុរាណបាទអរគុណណាស់ចាំបោះជិះរៀងពីនេះលោកអាចារ្យមានអ្នកការប្រាក់ជួយរួមបានតែម្ដងអូចាអរគុណអើយអើយចាប់ទៅមកអរគ្រឿងបរិខារមានលក្ខមានសេរីមកជាមួយបាទលោកខ្ញុំសូមពិនិត្យមើលជាមុននឹងមានអ្វីខ្លះបាទអញ្ជើញទៀតត្រាក់មានត្រៃមានគ្រឿងបរិខារដតីទៀតបាទសូមជួយរៀបរាប់អំពីអានុភាពប្រសិទ្ធភាពបន្តិចបាទទៀតបាទទៀតណាបើសិនណាជាកូនលោកតាពីពិតប្រកបជាមានធម៌វិសនាដល់ពុកពោះមែនក៏ត្រៃខ្ញុំបាទកាត់កូនប្រុសឡើងទៅជាឧត្តមមន្ត្រីទៀតហើយបើកាត់កូនស្រីឡើងជាលោកចំទាវសាមិនត្រឹមតែបំណងសំបច្ចិបចុងចុងកើតមានដូចចាក់កើតប្រាក់ដូចគោវិវក្នុងកម្ដរប្រើមិនអស់ទេគឺសាទុកសាទុកអពុតណាស់ចឹងមានប្រសិទ្ធភាពអានុភាពពងពោះអដំប្របីថ្លៃថ្លាក្នុងនាមតំណាងទេវពុទ្ធទេវធីតាប្រកាន់ពាក្យសច្ចៈវិចារសច្ចៈហវេសាទុកតរាំងរសានាំងពាក្យសច្ចៈនឹងមានរសឆ្ងាញ់ជាងរសទាំងឡាយទាំងពួងសច្ចៈវេអមតាវិចារពាក្យសច្ចៈនឹងមានន័យមានខ្លឹមសារថិតថេរនៅជាអមតៈណែលោកទាំងពីរអ្នកទីនេះជារបងភូមិគ្រឹះរបស់លោកនេះបាទលោកចង់ជួបតល់ធ្វើដំណើរទៅមុខបន្តិចហើយមានផ្លូវមួយបត់ស្ដាំដៃបាទតើឆ្ងាយទីទៅជួបលោកតល់ហើយណាអូចឹងទេបាទអរគុណណាស់របស់គេបដាកាត់ទៅកាត់មានកាត់ពេញទឹកប្រកបទេទីជឿហើយទីណែបើជឿហើយលោកទាំង4ព្រះអង្គលោកត្រូវការជឿទីសូមមានប្រសាសន៍ទីណែតើការជឿទៀតណាចាបត្រការជឿលោកស្រីទាំងពីរមេតាអនុញ្ញាតបើកកបុកហូតអាងតាំងដាក់ខ្វាច់មកទៀតណាបាទដាក់មកទៀតហើយអាងបើហូតមកពិនិត្យមើលផងទៀតកុំអោច្រឡំមកហើយចលូតពេញត្រឹមអាយ៉ារូងងាប់ទៅខ្ញុំនិយាយនឹងណឹងហើយអរគុណតាមបត្ររបស់លោកទៀតណាបាទនិយាយទេទៀតលោកស្រីទាំងពីរមេតាទទួលជឿពីនហើយបងប្រុសអង្គជួយកាយដៃទៀតណាបាទប៉ាត្រូវកាយដៃមកបោះទៀតណាបាទអរគុណណាស់សូមគ្រប់ជើងពុកម្ដាយខាងស្រីយ៉ាងកសបុនបន្តមកពុកម្ដាយខាងប្រុសទៀតសូមគ្រប់ជើងសាញ៉ាអូនណាថ្លៃយ៉ាងស
mày ơi say mày mày ơi ao say mày ơi cắt ơi sóng cắt sóng ơi trong mày ơi ao na cắt sóng ơi trong mày ơi ao na thay Thank you.
ីសំដាយទុកថាអាយុទៀនយូទីខេយុកាដល់អ្នកវេហាផុតភ័យទុកសោកសັບទីតិយោវិបាចនសប្រោកោវិញ្ញាសតមីទេប្រវត្តបន្តរាយោសុខីទីខេយុកោប្រវេអភិវីតេមសីលិសនិចាំងវុធាបិចាយណោចតារោធម្មាវត្ថន្តិអាយុវណ្ណោសុខังពលាគូប្លេងសម្បត្តិបណ្ដាកន្ទោងនិស្សរណាឧបត្តកេចិនសតនានសតវតរិសពេទុខាសពេនិយាសពេរោគីរោគសមេតុទេបតាបច្ចេកំណជាយំឡាំងអរហន្តានិច្ចកេនៈខំបនធីវិសពៈសោបំបតិបំអធិដ្ឋានៈតិបំបតិបំអធិដ្ឋានៈតិបំតេតិយញ្ញកុមារេតរិជាហរិសវណ្ណោបតវតិយសោតੰតੰអបសាវិទ្យាសੰទជេចន្តោតាវិហរេមតិបសੰសិយេប្រមណវេតកុសលបថមេតេមេនបោតេតមំបាលយន្តនមតពុទ្ធានំនមតពោតិយេបតិយាមំសោបរតំតត្រាមរោមាសមកម្មបតិតេទី3ដល់សោកាស្លាទាំង3ឡើងចិត្តអត់ស្ងាត់តកាស្លាមកទាំងត្រូងដាក់ទៅលើខ្នើយវិញI'm gonna go to the hospital.
Thank you.
ណាបាយខុនបាយខុនអោចងដៃអើយបាយខុនបាយខុនអោចងដៃអើយអំបងអំបងបីសរសៃចងដៃចងដៃកូនយើងយើណាយើណាថ្លៃអើយចងដៃចងដៃកូនយើងសូមសុខសូមសុខអោសួស្តីអើយសេរីសេរីអោកាងកាងអើយសូមសុខអោយសួស្តីសេរីសេរីអោកាងកាងអើយចូលកើតចូលកើតមានបានដល់កូនដល់កូនចៅពិតណាយើណាយើណានាងណាដល់កូនដល់កូនចាំបិទណាយអោណាទៀងគូទៀងគូអោគូអាយដូចតដូចតអត់ប្រវត្តិងើយទាំងគូទាំងគូអោគូអើយដូចតដូចតអត់ប្រវត្តិអើយមួយអោនមួយអោនផឹកទឹកងើយមួយចឹកមួយចឹកអោផ្កាស្មៅយើណាយើណាថ្លៃអើយមួយចឹកមួយចឹកអោផ្កាស្មៅទាំងគូទាំងគូអោគូអើយដូចកូនដូចកូនអោកៅវើយទាំងគូទាំងគូអោគូអើយដូចកូនដូចកូនអោកៅវើយអើយមួយសមួយសមួយខ្មៅមួយគុំមួយគុំអោមួយទៀតណាយើណាយើណាថ្លៃអើមួយគុំមួយគុំអោមួយទៀតមើចងដៃឆ្វេងដៃឆ្វេងចងអោយចាំអើយបើដៃស្ដាំចងអោយនៅអើយចងដៃឆ្វេងចងអោយចាំចងដៃស្នាំអោយនៅអើយរៀងសារៀងសាម៉ែអើយតផៅតផៅអោសន្តានើយើណាយើណាថ្លៃអើយតផៅតផៅសន្តានើThank you.
សូមសុខសូមសុខអោសួស្តីអើយសេរីសេរីអោកាលកាលអើយសូមសុខអោយសួស្តីសេរីសេរីអោកាលកាលអើយចូលកើតចូលកើតមានបានដល់កូនដល់កូនចៅពិតណាយើណាយើណានាងណាដល់កូនដល់កូនចៅពិតណាទៀងគូទៀងគូអោគូអាយអើយដូចកូនដូចកូនអបតបាក់ណៃទៀងគូទៀងគូអោគូអាយដូចកូនដូចកូនអបតបាក់អើយមួយអោនមួយអោនផឹកទឹកណៃមួយចឹកមួយចឹកអោផ្កាស្មៅយើណាយើណាថ្លៃអើយចិត្តមួយចិត្តអោបណាស្មើយអោណាទៀងគូទៀងគូអោគូអាយអើយដូចកូនដូចកូនអោតាំងវាលអើយទៀងគូទៀងគូអោគូដូចកូនដូចកូនអោតៅម៉ៅអើយមួយសមួយសមួយខ្មៅមួយគុំមួយគុំអោមួយទៀតណាយើណាយើណាថ្លៃអើយមួយគុំមួយគុំអោមួយទៀតណាដៃឆ្វេងដៃឆ្វេងចងឲ្យចាំអើយព្រះគះព្រះរតនត្រៃតាមថែរសាគុណមេត្តាបៃតាចិត្តោចិត្តាទេវតាទាំងឡាយតាមជួយអភិបាលខំត្រងសូមបានសពប្រកបតានឹងដៃជះឈ្នះមាសត្រូវរស់នៅប្រកបដោយក្តីសុខសុភមង្គលចម្រើនរុងរឿងសម្បូរសបាយគ្រប់កាលវេលាកំបីឃ្លៀងឃ្លាតឡើយសុខមង្គលគឺសេចក្តីចម្រើនដល់អគ្រប់យ៉ាងចូលមានដល់អ្នកសពពុកមកគ្នាមួយវាវេណសពពធម្មាណុភាវេណសពទសំគិណុភាវេណសពទេហោតុនិរន្តរំសុខសិរីសុខស្ដីចូលមានដល់អ្នកឲ្យបានគ្រប់ពេលបំពីមានចំឡោះឡើយថាឲ្យអ្នកសោកស្ដាយណោឲ្យអ្នកបានទីពងពោះរទ្ធីបរិបូរណ៍កាន់កាន់អាយុយឺនយូរក៏គូបុរាណ100ឆ្នាំបានជិះចាករកគៀនិរៈទុក្ខំតមនោះសង្ឃឧបត្តវីនិរៈសោកេរោគេពិធាស្វាមីភរិយាហោនតុសុខំធនៈធនីទាសីទាសាធនៈធនាំងអសធនោពកឧត្តមង្គរិសុខំពហុយសាអយុធនំសរិយោសង្ឃបលំវណ្ណសុខំវុធិសាមិភរិយង្វេហារខន្តុសត្តតិបានដល់ឲ្យអ្នកបានសុខបានសប្បាយណាកូនទាំងពីរ
បានគោរពតាមលំអានប្រពៃណីមកដល់ពេលនេះឈ្មោះថាអ្នកទាំងពីរជាគូភរិយាស្វាមីនឹងគ្នាស្របតាមប្រពៃណីដូនតាហើយណានៅផ្នែកខាងច្បាប់រដ្ឋគឺត្រូវចប់កិច្ចការសិវិលនៅពេលខាងក្រោយកូនដើមវត្ថុបំណងដ៏សំខាន់បំផុតនៃជីវិតអាពាហ៍ពិពាហ៍គឺត្រូវការសេចក្តីសុខនិងសុភមង្គលនៅក្នុងគ្រួសារតាមខោជាមូលដ្ឋានគ្រឹះសូមជម្រាបឲ្យខ្លីជូនអ្នកទាំងពីរទី1សច្ចៈភាពស្មោះស្ម័គ្រភក្តីភាពស្រឡាញ់គ្នាស្មោះត្រង់ណាមួយនឹងមួយរហូតជានិច្ចនិរន្តរ៍មិនន័យថាកាន់ដៃគ្នាថែរក្សាគ្នារហូតដល់ចាស់ព្រឹទ្ធចាស់ព្រេងតទៅផងណាប្រការទី2ខន្តីការចេះយកយល់អធិស្ឋានសន្តោសតបណីដល់គ្នានឹងគ្នាប្រកបដោយមេត្តាករណាធម៌អនុគ្រោះគ្នាទៅវិញទៅមកទី3កតញ្ញូការគោរពដឹងគុណគ្នាទៅវិញទៅមកស្រឡាញ់គ្នាថែរក្សាគ្នារហូតតទៅនឹងគោរពស្រឡាញ់មាតាបិតាដូចជាឪពុកម្ដាយបង្កើតជាបងប្អូនបង្កើតសាលាហិតចិត្តសន្តានបង្កើតរបស់កូនចឹងណាបងណានាំមកនៅសេចក្តីសុខសុភមង្គលរក្សាទានពលាទុកដាក់ឲ្យបានល្អទាននេះថាថ្ងៃណាមួយបានបុត្រីបុត្រាពេលកូនចាស់មើលភ្លើងឬធ្វើពិធីចាញ់ខែឲ្យកូនពួកកំណត់ឲ្យកូនឲ្យទានពលាឲ្យកូនបានមើលណាចំណែកឯអង្គរនេះយកទៅតំតំបាយធ្វើម្ហូបឲ្យឆ្ងាញ់លើកជូនមេតាបិតាពិសាហើយចាំហូបពីអ្នកស្វាមីភរិយាជាខាងក្រោយប្រកាសមាសទាំងអស់នេះជាចំណងដៃរួមរបស់អ្នកទាំងពីរសូមយកទៅចាត់ចែងចដើមតុនតទៅសូមឲ្យដាក់ចុះដោះឡើងបំកើនរីកលូតលាស់ដោះបាលបានទទួលចផលផ្លែផ្កាសូមតាមបំណងប្រាថ្នារបស់អ្នកទាំងពីរតទៅថ្ងៃខាងមុខណាសូមលើកជង្គង់ទៅពីអ្នកទាំងពីរបាទសូមអរគុណអស់សាតោរួមគ្នាសម្រាប់ដល់3អ្នកទាំងពីរងើបបាទ1 2 3ងើបតាមមួយ